យើងបានពិនិត្យឃើញថាគ្រោះថ្នាក់ចរាចរណ៍នៅប្រទេសកម្ពុជាយើងគឺមានកំណើនកើនឡើងគួរឲ្យកត់សម្គាល់ដូច្នេះដើម្បីការកាត់បន្ថយក៏ដូចជាការទប់ស្កាត់នៃគ្រោះថ្នាក់ចរាចរណ៍នេះក្រសួងបានរៀបចំការផ្សព្វផ្សាយអំពីសុវត្ថិភាពចរាចរណ៍ផងក៏ដូចជាការចែកមួកសុវត្ថិភាពទៅដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវនៅទីនេះគឺផ្លូវជាតិលេខ6របស់យើងហើយនៅថ្ងៃនេះក៏យើងមានការរៀបចំនៅទីនេះផ្ទាល់តែម្ដងគឺរៀបចំជាការបើកម៉ូតូដូចជាពេលដែលប្រឡងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋគាត់យល់កាន់តែច្បាស់អំពីការធ្វើដំណើរទៅតាមដងផ្លូវទាំងសុវត្ថិភាពទាំងអស់បាទបន្ថែមពីនេះក៏យើងត្រូវតែមានយុទ្ធនាការបន្ថែមទៀតដែលថ្ងៃស្អែកយើងនឹងបន្តយុទ្ធនាការរបស់យើងទៅដល់ខេត្តកំពង់ឆ្នាំងហើយបន្តទៅដល់ខេត្តបាត់ដំបងដើម្បីផ្សព្វផ្សាយពីសុវត្ថិភាពចរាចរណ៍ឲ្យកាន់តែទូលំទូលាយទៅដល់បងប្អូនជាពលរដ្ឋរបស់យើងដែលធ្វើដំណើរទៅតាមបាទដងផ្លូវថ្នល់របស់យើងទន្ទឹមនឹងនេះក៏យើងមានទិសដៅដើម្បីសហការធ្វើការជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនទាំងក្រុមហ៊ុនដឹកជញ្ជូនទំនិញទាំងក្រុមហ៊ុនដឹកជញ្ជូនដំណើរដើម្បីបើកវគ្គបណ្ដុះបណ្ដាលដែលយើងនឹងធ្វើនៅក្រសួងផ្ទាល់តែម្ដងគ្រប់ក្រុមហ៊ុនអ្នកបើកបរដែលប្រកបអាជីវកម្មសេវាដឹកជញ្ជូនទំនិញនិងដំណើរនឹងអាចមករៀនពីច្បាប់ចរាចរណ៍ផ្លូវគោករបស់យើងហើយវិធានការនេះយើងសង្ឃឹមថាអាចឲ្យបងប្អូនជាពលរដ្ឋរបស់យើងគាត់យល់ច្បាស់ក្នុងការចូលរួមទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ទៅតាមដងផ្លូវថ្នល់របស់យើងដែរយើងខ្ញុំនៅទីនេះយើងកត់សម្គាល់ថាមាន3ចំណុចសំខាន់ទី1គឺកត្តាមនុស្សទី2គឺកត្តាយានយន្តហើយទី3គឺកត្តាផ្លូវថ្នល់ក្នុងកត្តាទាំង3នេះកត្តាមនុស្សគឺមានអត្រាខ្ពស់ជាងគេដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាងទៅដល់ 90% ដែលធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍តាមកត្តាមនុស្សនេះដូច្នេះយើងខ្ញុំសូមអំពាវនាវទៅដល់បងប្អូនជាពលរដ្ឋសូមឲ្យបើកបរតាមល្បឿនកំណត់ទី2ត្រូវត្រួតពិនិត្យយានយន្តជាប្រចាំជាពិសេសលក្ខណៈបច្ចេកទេសដើម្បីពេលដែលធ្វើដំណើរតាមដងផ្លូវយើងធានាបានសុវត្ថិភាពក៏ដូចជាកាត់បន្ថយនៃគ្រោះថ្នាក់ចរាចរណ៍ទី1យើងខ្ញុំនឹងជំរុញលក្ខណៈបច្ចេកទេសរបស់យានយន្តឲ្យកាន់តែល្អប្រសើរទី2គឺពិនិត្យរៀបចំដាក់ប្រព័ន្ធបាទ sensor ដើម្បីការពារទៅដល់ក្រុមហ៊ុនដឹកជញ្ជូនទាំងទំនិញទាំងដំណើរនេះឲ្យបានស្របទៅតាមច្បាប់របស់យើងជាកត្តាទី3នេះយើងនឹងជំរុញបង្កើតផ្លាកសញ្ញាបន្ថែមទៅតាមដងផ្លូវជាតិហើយនឹងទីប្រជុំជនសំខាន់តាមសាលារៀនឬមួយក៏តាមបាទតំបន់ទីប្រជុំជនសំខាន់ភ្លើងស្តុបក៏យើងត្រូវតែពិនិត្យថាទីតាំងមួយចំនួនមិនត្រឹមតែពីមុនជាកន្លែងវាលស្រែប៉ុន្តែឥឡូវខ្លាយជាកន្លែងទីប្រជុំជនដូច្នេះក៏ត្រូវរៀបចំហេដ្ឋារចនាសម្ព័ន្ធផ្លាកសញ្ញាទាំងអស់ឡើងវិញដូច្នេះកិច្ចការងារ3សំខាន់នេះគឺយើងនឹងជំរុញសហការជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធក៏ដូចជាក្រុមហ៊ុនហើយនិងអង្គការបាទដែលបានចូលរួមជាមួយនឹងសុវត្ថិភាពចរាចរណ៍ផ្លូវគោករបស់យើង